បើយ៉ាងម្ដាយគេបានទៅមើលកូននៅ អត់ អត់អត់មកផងអត់ឃើញមកផង អឺ ខ្ញុំនិយាយរួមទៅខ្ញុំមកឲ្យជួយខាងសបផ្សាយខ្ញុំអត់មានចង់បានអ្វីពីគេមកវិញទេ គឺខ្ញុំចង់ឲ្យគេនឹងមកលើកទឹកចិត្តកូនជាចុងក្រោយ ចង់ អឺ ចង់ ដំណាក់ចៅក្រោយ ដាក់មីក្រូអូនច ច ង់ ង់និយាយថាបើកូននឹងវារស់ក៏នៅលើម៉ែបើកូននឹងស្លាប់ក៏នៅលើម៉ែនឹងដែរចង់និយាយចឹងណាហើយគាត់នឹងដូចថាទទួលវិបត្តិសេរីនៅក្នុងចិត្តគាត់ហ្នឹងមកជីវិតរបស់គាត់ហ្នឹងគឺគាត់ដឹងខ្លួនគាត់ហើយ ណាណាគេម្ដាយហ្នឹងឯងម្ដាយ ចា អាលីណា ចា ម្ដាយអាលីណាឈ្មោះអីគេអូន មុនធីណា ម៉ាក់ម៉ាក់អាលីណា ខេត្តផាណា ខេត្តផាណាម្ដាយលីណាខេត្តផាណាចាឥឡូវស្ថានភាពសុខភាពអាលីណាមកយ៉ាង សុខភាពកូនខ្ញុំហ្នឹង បានប៉ាវាមកមើល ទប់ចិត្តថាអត់ចង់ស្រក់ទឹកភ្នែកទេដើម្បីកូនណា ចា សុខចិត្តថាអត់ស្រក់ទឹកភ្នែកទេ អឺ ប៉ុន្តែខ្ញុំទប់អត់កើតគឺខ្ញុំបង្ហូរទឹកភ្នែកនៅកន្លែងកូននៅមន្ទីរពេទ្យប៉ុន្តែខ្ញុំមកដល់លើកទឹកចិត្តឲ្យកូនថាកូនត្រូវប្រឹងដោយខ្លួនឯង ចាចា វាលឺដែរតែបែប កូនត្រូវប្រឹងដោយខ្លួនឯងថ្ងៃហ្នឹងកូនពិបាកកូនឈឺពេលដែលកូនជាថ្ងៃក្រោយកូននឹងអាចដើរដោយខ្លួនឯង អឺ ប៉ាជាអ្នកលើកទឹកចិត្តកូនទោះជាអត់ម្ដាយគេអត់មកលើកទឹកចិត្តក៏ដោយក៏ខ្ញុំនៅតែលើកទឹកចិត្តកូនដែរ ព្រោះខ្ញុំមានកូនពីរ ចាប់គាត់ម្នាក់ឯងហ្មងទៅអញ្ចឹងកូនទាំងអស់ពីរនាក់ ចា បាទពី ជាមួយនឹងប្រពន្ធឈ្មោះខេតផាណាហ្នឹង បាទបាទ ចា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 ឥឡូវស្ថានភាពដែលថាម្ដាយមិញប្រាប់មក ABC ថាលីណាដូចជាចូលលក្ខណៈជំរឿសចុងក្រោយតែឥឡូវហ្នឹងខាងគ្រូពេទ្យគាត់ថាជំងឺរបស់គាត់សំខាន់ផុតគឺផ្លូវចិត្តឬក៏សុខភាពរបស់គាត់ពីខាងក្នុងអូនចាំដាក់ អាស្រ័យទៅលើដូចថាយើងអាណាព្យាបាលហ្នឹងជួយលើកទឹកចិត្តលើកទឹកចិត្តបន្ថែមអីចឹងណាបងអាចមានសង្ឃឹមអីធំខ្លះចង់ អ និយាយចឹង ញ្ចឹងពេលដែលឪពុកម្ដាយអត់នៅចិត្តគាត់អត់គាត់អត់អាចហូបអីគាត់អត់មានអត់មានចិត្តចង់ញ៉ាំអី ចា ទាំងអស់ អត់មានទេតែទឹកអត់ហូបផងហូបតែថ្នាំហ្នឹងវាបាយអត់ហូបទឹកក៏អត់ហូបដែរ ចាប់ពេទ្យគេប្រាប់ថាម៉េចអូន ពេទ្យគេថាជំងឺគាត់ច្រើនមកអាទឹកដក់ក្បាលជង្គង់ផងទឹកដក់សួតផងហើយគេថាជំងឺស្អីជំងឺ stress អីគេនោះទៀតអាជំងឺ press ស្កាហ្នឹងទៀតគិតច្រើនគេថាពួកជំងឺហ្នឹងវាស៊ីតែគ្រឿងក្នុងអី អញ្ចឹង ចាទឹកដក់ទឹកដក់សួតទឹកដក់អីទៀតហើយក៏តម្រងនោមកលៀនទៀតហើយអត់មានគ្រាប់ឈាមមកទៀតច្រើនណា ចូលដីពេទ្យនៅគុណថាបផាហ្នឹងប្រហែលឆ្នាំអ่ะប្រហែលខែប្រហែលថ្ងៃហ៎ ចូលចិត្តមួយខែបងតឹងនឹងទៀតចូលចិត្តមួយខែតឹងនឹងទៀត ចូលមួយខែមួយខែគាត់ព្រោះ ឈឺតាំងពីនោះ ម៉ែមានសង្សារដល់ពេលម៉ែមានសង្សារខ្ញុំចាប់ផ្ដើមបង្ហូរខ្ញុំចាប់ផ្ដើមនិយាយរកកូននិយាយកូនមិនចេញអីកូនមិនចេញទេប៉ុន្តែដល់ពេលថ្ងៃមួយខ្ញុំឃើញថតហើយគាត់ណាបង្ហោះមកភ្លាមបង្ហោះតាមឆាតបោះមកផ្លែតគេលុបភ្លាម